ប្រសិនបើអ្នកធ្លាប់បានសិក្សាយ៉ាងហោចណាស់ថ្នាក់បឋមសិក្សានោះប្រកបណាស់ថាលោកអ្នកនឹងធ្លាប់បានដឹងធ្លាប់បានឮអំពីផៃដែលជាទូទៅត្រូវបានគេលើកយកសិក្សាពាក់ព័ន្ធទៅនឹងការគណនាបរិមាណក៏ដូចជាផ្ទៃកលារបស់រង្វង់បរិមាណរង្វង់ឬក៏ប្រវែងជុំវិញរបស់រង្វង់ត្រូវបានគេយកមកប្រើប្រាស់ជាទូទៅនៅក្នុងសង្គមដូចជាការគណនាចម្ងាយចន្លោះទីពីចំណុច1ទៅចំណុច1នៃម៉ូតូឬក៏រថយន្តតាមរយៈចំនួនជុំនៃម៉ូតូឬក៏រថយន្តនោះគេក៏អាចគណនាប្រវែងជុំវិញរបស់កន្ត្រកវិលធំៗដែលមានរាងជារង្វង់តាមរយៈការប្រើប្រាស់រូបមន្តបរិមាណរង្វង់នេះផងដែរដោយឡែកចំពោះផ្ទៃកលារបស់រង្វង់គេក៏បានយកវាទៅប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃជាច្រើនផងដែរដូចជាការគណនាផ្ទៃកលាសួនផ្កាដែលមានរាងជារង្វង់ការគណនាផ្ទៃកលារបស់រង្វង់មូលដែលមានរាងជារង្វង់ដែលអាចឲ្យគេដឹងអំពីផ្ទៃកលាជាក់លាក់ដែលគិតជាការ៉េហើយអាចឲ្យគេរៀបចំគម្រោងចំណាយផ្សេងៗពាក់ព័ន្ធទៅនឹងការសាងសង់សួនផ្កាក៏ដូចជារង្វង់មូលមានរាងជារង្វង់ទាំងនោះក្រៅពីនេះគេក៏អាចយករូបមន្តបរិមាណក៏ដូចជាផ្ទៃកលារបស់រង្វង់ទៅគណនាផ្ទៃកលាក៏ដូចជាមានរូបធននិមិត្តផ្សេងទៀតមានដូចជាកោណដូចជាស៊ីឡាំងដូចជាស្វែហើយគេក៏អាចគណនាផ្ទៃកលាមុខកាត់នៃខ្សែភ្លើងដែលមានរាងជារង្វង់ផងដែរតើផៃមានតម្លៃស្មើប៉ុន្មានទូទៅដែលយើងធ្លាប់បានដឹងមកហើយគឺផៃដែលគេយកមកសិក្សានោះគឺផៃស្មើនឹង 3.14 ត្រូវពីនេះគេក៏អាចគិតពីជាប្រភេទគឺលេខ22នៅលើ7ផងដែរតើមានរឿងរ៉ាវខ្លះពាក់ព័ន្ធទៅនឹងផៃក៏ដូចជាថាតើមានអ្នកប្រាជ្ញអ្នកខ្លះដែលបានខិតខំសិក្សាឲ្យឃើញអំពីតម្លៃផៃនេះបន្តទៅនេះយើងនឹងនាំលោកអ្នកទៅដឹងអំពីរឿងរ៉ាវសំខាន់សំខាន់ពាក់ព័ន្ធទៅនឹងផៃដូចតទៅផៃដែលមានប្រវត្តិប្រហែលជា 4,000 ឆ្នាំមកហើយដែលជាផលធីបរវាងបរិមាណរបស់រង្វង់និងកត់ចិត្តរបស់រង្វង់កាលពីដំបូងឡើយជនជាតិបេប៊ីឡូនីបានប្រើប្រាស់តម្លៃផៃស្មើនឹង3ដើម្បីគណនាផ្ទៃកលារបស់រង្វង់ពេលនោះគេបានយកលេខ3ទៅគុណនឹងកម្មគុណនឹងកម្មរបស់រង្វង់ដើម្បីគណនាផ្ទៃកលារបស់រង្វង់ក្រោយមកគេក៏ប្រើតម្លៃផៃស្មើនឹង 3.125 ដើម្បីគណនាតម្លៃផ្ទៃកលារបស់រង្វង់ដែលមានភាពជាក់លាក់និងច្បាស់លាស់ជាងមុនពោលគឺនៅក្នុងឆ្នាំ1900ដល់ឆ្នាំ1980មុនគ្រិស្តសករាជនៅក្នុងឆ្នាំ1650មុនគ្រិស្តសករាជលោក Rin Papyrus បានបញ្ជាក់ថាជនជាតិអេស៊ីបបានប្រើប្រាស់តម្លៃផៃនេះដើម្បីគណនាផ្ទៃក្រឡារបស់រង្វង់គឺផៃស្មើនឹង 3.1605 ក្រោយមកទៀតនៅចន្លោះឆ្នាំ287ដល់ឆ្នាំ212មុនគ្រិស្តសករាជមានអ្នកប្រាជ្ញជនជាតិក្រិកដ៏ល្បីល្បាញមួយរូបដែលបានសិក្សាអំពីតម្លៃផៃនេះគឺលោកអាស៊ីម៉ាដេសលោកអាស៊ីម៉ាដេសបានប្រើប្រាស់វិធីអមនៃភូកោណចរិតក្នុងនិងភូកោណចរិតក្រៅរបស់រង្វង់ហើយលោកបានពិសោធន៍និងសិក្សាស្រាវជ្រាវឃើញថាតម្លៃផៃស្ថិតនៅចន្លោះពី223ទៅដល់223នៅលើ71ទៅដល់22នៅលើ7ដែលគិតជាមធ្យមនោះគឺ 3.1418 ស្រដៀងនឹងលោកអាស៊ីម៉ាដេសដែរនៅក្នុងចន្លោះឆ្នាំ429ដល់ឆ្នាំ501មានអ្នកប្រាជ្ញជនជាតិចិនមួយអ្នកឈ្មោះស៊ូចុងស៊ីបានប្រើប្រាស់វិធីរបស់លោកអាស៊ីម៉ាដេសប៉ុន្តែលោកបានពង្រីកចំនួនជ្រុងនៃភូកោណចរិតក្នុងនិងភូកោណចរិតក្រៅរង្វង់រហូតដល់ 24,576 ជ្រុងហើយនៅពេលនោះផៃត្រូវបានរកឃើញនៅផ្នែកទស្សនវិជ្ជាមានរហូតដល់9ខ្ទង់
ក្រោយមកក៏មានអ្នកសិក្សាដែលជាគណិតជាម្នាក់ទៀតគឺលោកអាល់កាស៊ីលោកអាល់កាស៊ីគឺជាគណិតជាអ្នកគណិតវិទ្យាដ៏សំខាន់ម្នាក់ដែលបានខិតខំសិក្សាអំពីតម្លៃផៃនេះលោកអាល់កាស៊ីគឺជាអ្នកគណិតវិទ្យាជនជាតិអារ៉ាប់ដែលបានសិក្សាតម្លៃផៃនៅក្នុងចន្លោះឆ្នាំ1380ដល់ឆ្នាំ1429ហើយលោកបានរកឃើញផ្នែកទស្សនវិជ្ជារហូតដល់17ខ្ទង់តាមឯកសារខ្លះបានបញ្ជាក់ថាតម្លៃផៃដែលបានរកឃើញនៅពេលនោះត្រូវបានយកទៅប្រើប្រាស់ដោយអង្គការ NASA នៅក្នុងការពិសោធន៍ផ្នែកវិទ្យាសាស្ត្រផ្សេងផ្សេងក្រោយមកទៀតនៅចុងសតវត្សទី17មានអ្នកប្រាជ្ញគណិតទូរូបទូដ៏ល្បីល្បាញម្នាក់ទៀតគឺលោកអ៊ីសាក់ញូតុនលោកអ៊ីសាក់ញូតុនបានប្រើប្រាស់ទ្រឹស្ដីបទទ្វេធីឬក៏ binomial theory ដើម្បីគណនាតម្លៃផៃនេះដូចឡែកបើយើងក្រឡេកមកមើលប្រទេសឥណ្ឌាឯនេះវិញក៏មានអ្នកសិក្សាដ៏ពូកែម្នាក់ដែរគឺលោកស្រីណាវសារាមានុចាន់ដែលលោកបានប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រដើម្បីគណនាអំពីតម្លៃផៃពោលគឺប្រើ computer algorithm នៅក្នុងការគណនាតម្លៃផៃដោយប្រើប្រាស់ system របស់ computer គូបញ្ជាក់ផងថាបើគិតមកដល់ចុងសតវត្សទី10ទី21នេះគេបានរកឃើញតម្លៃផៃដែលមានផ្នែកទស្សនវិជ្ជារហូតដល់346,597,035,897ខ្ទង់មកហើយជាចុងបញ្ចប់ប្រសិនបើគ្មានការរុករកអំពីតម្លៃផៃនេះទេតើនឹងមានបញ្ហាអ្វីខ្លះពាក់ព័ន្ធទៅនឹងវិស័យវិទ្យាសាស្ត្រក៏ដូចជាវិស័យគណិតវិទ្យាសំខាន់ផងដែរ